ថតថតវាទៅថតវាទៅពីទៅមើលមើលកោអើបឺហ៎អាបឺហ្នឹងហើយមើលមើលកោអើវាហ៎កូននេះទិញដាក់គីឡូត្រូវប្រហើយតែនេះត្រូវហើយកូនបីរយ69ដាក់អាវាមកអែតអាថងោបងោបអាប្រាអោថយរួយវាថយនេះថយថយអោបីរយចំណាំបីរយចិត្តប្រាំបីរយចិត្តប្រាំដាក់ចឹងទៅណោដាក់ខាងដាក់ទៅខាងមុខបន្តិចទៀតដាក់ទៅសើមុខបន្តិចទៀតទៅវិញទៅវិញ323បានហើយវិស្រាងព្រោះពួកមិនទៅវិញមកក្រៅវិញមកក្រៅអូអូទៅអោយទៅអោយតាមលឿនហប់នេះអោយហ្នឹងតែចាំតែខាយើងរកចាំតែហុកណៃខ្ញុំមើលគោគេដល់គេហ្នឹងអានេះគឺយ៉ាសម័យខ្វាយវិញខ្ញុំ